ក្រោយដឹងកាកដាសភ័ណ្ឌមានវិជ្ជមានកូវីដ-19បញ្ចាំយូឡាយកញ្ញារស់ក៏បានចេញមកបញ្ជាក់បែបនេះច្បាស់ថាចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទទួលស្នាបន្តជាមួយនឹងខ្ញុំកាលពីថ្ងៃទី13ខែមីនាឆ្នាំ2023កន្លងផុតទៅប្រហែលថ្ងៃនេះគ្រប់គ្នាមានការភ័យផ្អើលយ៉ាងខ្លាំងក្រោយឃើញកាកដាសភ័ណ្ឌបានបង្ហោះរូបភាពប្រហែលសន្លឹកអមសារខ្លីមួយថាមកពីមានការសង្ស័យលើខ្លួនឯង បានយកសំណាក់ទៅពីនិតស្អែកបានដឹងលទ្ធផលយ៉ាងណាសង្ឃឹមថាគ្រាន់តែឈឺក្តៅខ្លួនគ្រុនធម្មតាទៅចុះបងប្អូនដែលមានការសង្ស័យឬបានជួបជុំកន្លងមកហើយមានអាការៈមិនទុកចិត្តប្រញាប់ទៅយកសំណាក់ពីនិតដើម្បីចូលរួមទៅស្កាតកូវីដ-19 ទាំងអស់គ្នាសូមជូនពរខ្លួនឯងកុំឲ្យមានអីកើតឡើងមណ្ឌលសុខភាពចាក់អង្រែលុះមកដល់ថ្ងៃទី14ខែមីនាឆ្នាំ2026មិនសូវមិននេះកាកដាសភ័ណ្ឌបានបង្ហោះរូបភាព 4 សន្លឹកទៀត ហើយបញ្ជាក់ច្បាស់ថាឥឡូវនេះខ្ញុំបានមកដល់មណ្ឌលសុខភាពចាក់អង្រែហើយខ្ញុំសុខសប្បាយទេបងប្អូនអរគុណទាំងខាងពេទ្យខាងក្រសួងសុខាភិបាលនិងថ្នាក់ដឹកនាំពិសេសសម្តេចចាស់តេជោនិងសម្តេចគតិប្រមន្តិតដែលលោកបានយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់កូនចៅដែលពេលនេះខ្ញុំកំពុងតែយកសំណាក់ទៅពីនិតដើម្បី ចាំលទ្ធផលនៅល្ងាចនេះនឹងបានរៀបចំរួចជាស្រេចក្នុងបន្ទប់សម្រាប់គឺមានផាសុកភាពមានខ្យល់អាកាសល្អខ្ញុំប្រាជ្ញាចិត្តថានឹងចាំយកលទ្ធផលនៅទីនេះក្រោយមកបន្តិចលោកក៏បានបញ្ជាក់ម្ដងទៀតច្បាស់ថា update to my health ខ្ញុំកាកដាសុភ័ណ្ឌបានទទួលលទ្ធផលពីគ្រូពេទ្យថាខ្ញុំ positive មានផ្ទុកមេរោគ COVID-19 នេះពិតមែន អ្វីដែលស្មានមិនដល់បានកើតឡើងហើយឥឡូវនេះខ្ញុំធ្វើតាមការណែនាំរបស់គ្រូពេទ្យនិងពង្រឹងស្មារតីឲ្យបានល្អរងចាំការព្យាបាលសូមទោសអ្នករាល់គ្នាផងបើខ្ញុំមិនមកពីនិតខ្ញុំគិតវេះវាជារឿងមិនល្អទេសុខចិត្តឲ្យអ្នកទាំងអស់គ្នាជេរខ្ញុំសូមទោសមិត្តភ័ក្តិអ្នករាប់អានដែលខ្ញុំនាំទុកឲ្យសូមមេត្តាទៅពីនិតសុខភាពដែលនៅចិត្តនិងស្ដាប់តាមការណែនាំរបស់រាជរដ្ឋាភិបាលកុំឲ្យស្ដាយក្រោយដូចខ្ញុំ ក្រោយពីដឹងរឿងនេះភ្លាមកញ្ញារស់មិនចាំយូរឡើយក៏បានចេញមុខនិយាយថាខ្ញុំអត់ដែលបានជួបស្រីដារយៈពេលមួយខែពេញហើយដោយសារតែប្រដៅមិនស្ដាប់ហើយឈប់ឆាតសួររឿងបុគ្គលម្នាក់នឹងទៀតចាស់សូមអរគុណសូមជម្រាបលាតែយ៉ាងណាក៏នៅតែអាណិតជូនពរសំណាងល្អហើយឆាប់ជាចាស់នេះគឺជាពាក្យពេចន៍ដែលកញ្ញាអនុរស់បានបង្ហោះនៅក្នុងបណ្ដាញសង្គមទំនាក់ទំនងផងដែរ ទាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB The Lee News របស់អ្នកខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្សាយខ្លាំងហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើឆានែលរបស់ខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា